សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំនៅថ្ងៃនេះនៅមុខម្ហូបមួយមុខរៀងប្លែកបន្តិចនោះគឺតៅហ៊ូម៉ាប៉ូចំពោះមុខម្ហូបមួយមុខនេះមានលក្ខណៈងាយស្រួលនៅក្នុងការចម្អិនមែនទែនបងប្អូនហើយចំពោះរសជាតិវិញក៏ឆ្ងាញ់ខ្លាំងផងដែរហើយបងប្អូនក៏អាចញ៉ាំជាមួយនឹងបាយធម្មតាឬក៏ញ៉ាំក្នុងការជួបជុំផ្សេងៗលក្ខណៈក្រុមគ្រួសារក៏បាន ហើយចំពោះមុខម្ហូបមួយមុខនេះក៏មានគ្រឿងផ្សំផ្សេងៗជាច្រើនមុខទៀតដែលធ្វើឲ្យមុខម្ហូបមួយមុខនេះវាខុសពីយើងឆាតៅហ៊ូធម្មតាបងប្អូន យើងទុកមួយសន្ទុះហើយចំពោះតៅហ៊ូនេះបងប្អូនអាចប្រើតៅហ៊ូដែលគេយកទៅស្ងោរជាមួយនឹងជីឆាយដែលមានលក្ខណៈទន់ជាងតៅហ៊ូដែលយើងយកមកឆា ទុនបានល្អហើយបន្តពីយើងទុកតៅហ៊ូរបស់យើងហើយយើងងាកមកឆាគ្រឿងរបស់យើងតែម្ដង យើងបន្ថែមជាមួយនឹងខ្ទឹមសចិញ្ច្រាំហើយនឹងខ្ញីដែលយើងចិញ្ច្រាំចូលគ្នាឲ្យម៉ត់បែបនេះបងប្អូនហើយយើងកូរច្របល់ចូលគ្នាឲ្យសព្វឲ្យឡើងក្លិនឈ្ងុយល្អបន្តិចមកទើបយើងបន្ថែមជាមួយនឹងទឹកសៀងនៅពេលដែលយើងបន្ថែមទឹកសៀងយើងអាចកូរឲ្យឡើងសព្វល្អហើយក៏ក្លិនឡើងឈ្ងុយល្អមែនទែនមកយើងបន្ថែមជាមួយនឹងម្ទេសហើយ បើសិនជាបងប្អូនចូលចិត្តហឹរបងប្អូនអាចបន្ថយបន្ទាប់មកយើងបន្ថែមជាមួយនឹងសាច់គោដែលយើងចិញ្ច្រាំរួចហើយបែបនេះចូលមកបងប្អូនយើងកូរច្របល់ចូលគ្នាឲ្យសព្វល្អចង់បញ្ជាក់ប្រាប់បងប្អូនបន្តិចដែរថាចំពោះមុខម្ហូបមួយមុខនេះគេប្រើហឹរខ្លាំងហើយបើសិនជាបងប្អូនអត់ប្រើម្ទេសឲ្យរាងហឹរបន្តិចទេបងប្អូនអាចនឹងបាត់រសជាតិដើមរបស់ម្ហូបមួយម្ហូបបងប្អូន នៅពេលដែលយើងស្កូរបើយើងសាប់បានល្អហើយយើងបន្ថែមជាមួយនឹងទឹកស៊ុបបើសិនជាបងប្អូនអត់មានទឹកស៊ុបទេបងប្អូនអាចប្រើទឹកធម្មតាបានក៏ប៉ុន្តែបើសិនជាបងប្អូនមានទឹកស៊ុបអាចធ្វើឲ្យរសជាតិមុខម្ហូបយើងឆ្ងាញ់ហើយអត់បាត់បង់រសជាតិរបស់មុខម្ហូបទេបងប្អូន នៅពេលដែលយើងដាក់ទៅហ៊ូចូលរួចហើយយើងកូរច្របល់ចូលគ្នាឲ្យសព្វបែបនេះមករួចហើយទុកមួយសន្ទុះសិនបន្ទាប់មកយើងបន្ថែមជាមួយនឹងទឹកស៊ីអ៊ីវហើយនឹងប្រេងល្ង នៅពេលដែលយើងដាក់ប្រេងល្ងរួចហើយយើងក៏ទុកឲ្យរាងស្ងួតទឹកបន្តិចបងប្អូន នៅពេលដែលស្ងួតទឹកល្មមដែលយើងចង់បានហើយយើងបន្ថែមជាមួយនឹងដើមខ្ទឹមខ្យល់ដែលយើងបានហាន់ទុកនោះចូលរួចហើយកូរច្របល់ចូលគ្នាឲ្យសព្វល្អ ពេលដែលដើមខ្ទឹមខ្យល់របស់យើងទុនបានល្អហើយឆ្អិនបានល្អហើយខ្ញុំបន្ថែមជាមួយនឹងម្សៅឆាឬក៏ម្សៅពោតបន្ថែមទៀតដើម្បីឲ្យទឹករបស់យើងរាងខាប់បន្តិចប៉ុន្តែបងប្អូនកុំប្រើម្សៅឆាច្រើនពេកអាចនឹងខាប់ខ្លាំងធ្វើឲ្យរសជាតិរបស់តៅហ៊ូរបស់យើងអត់សូវឆ្ងាញ់អញ្ចឹងហើយបងប្អូនអាចដាក់ត្រឹមតែ 1 ស្លាបព្រាបាយឬ 2 ស្លាបព្រាបាយបានហើយ ឥឡូវនេះតៅហ៊ូម៉ាប៉ូរបស់យើងក៏បានឆ្អិនរួចរាល់ហើយឃើញថាមុខម្ហូបមួយមុខនេះទំនងមែនទែនបងប្អូនទាំងសោភ័ណភាពទាំងរសជាតិឃើញថាទំនងមែនទែនហើយចំណែកតៅហ៊ូរបស់យើងទុនបានល្អ rùi chít hal, prai lom lom. Trong chợ rạp bong ôn phòng đại thá một hộp một ní. Lo mình tên sầm rạp bong ôn tụt tụt tiền nông công cù sa bong ôn. Mình thà à hà về ngay rưỡi về là nghe cứ nhầm trời được nè. Bong bong sờ trai mê tê dương từng óc nè complete sa bong chấm ăn nhầm từng óc nè na.